យើងចិនចំសម្រាប់ទីផ្សារគោយ៉ាងម៉េចដែរបងហ្នឹងហើយសម្រាប់អ្នកចំគោខ្ញុំឲ្យពីរជំរឹះជំរឹះទី1សម្រាប់អ្នកចំគោចំមេយកកូនហ្នឹងណាយើងជ្រៀងប្រើទៅយូហើយជំរឹះមួយទៀតហ្នឹងចំណាញ់ក៏លឿនខាតក៏លឿនគឺចំគោសាច់បណ្ដៃក៏មកមានអ្នកខាតអាលូត្រាទៅយើងចំណាយច្រើនយើងចំណូលដល់អញ្ចឹងទៅខ្ញុំលើកចំណត់ ទៅលើគោសាចការដែលយើងចាំគោសាចនេះទៀតសាវគឺយើងត្រូវការចំណាយទៅលើការទីញច្នៃទីញកាប៊ីយ៉ាឲ្យគោយើង C ហើយក៏មានពូតផ្អាប់ឬក៏ស្មៅផ្អាប់នឹងដាក់លីជាមួយជាមួយនឹងកតੂអីទៀតដើម្បីឲ្យគោ C ឆ្អែតហើយឡើងសាច់ហើយការឲ្យ C បែបហ្នឹងគឺធានា100%ដល់អាធាត់ប៉ុន្តែយើងច្នៃអស់ច្រើនហើយទៅទៅនឹងការច្នៃអស់ច្រើនយើងលូក ទៅលើទីផ្សារបច្ចុប្បន្ននេះគឺគោហួរដែលមានតម្លៃហ្នឹងគឺ10000បន្តិចបាទអញ្ចឹងបងប្អូនគាត់ថាគុណចែកទៅតើយើងចំណាញ់ទេបាទបើចំណាញ់យើងគួរតែដាក់ទៅហើយរឿងថាលក់បានអត់លក់ដឹងតែបានឲ្យតែគោយើងធាត់ដាក់កឡូទីក្រុងគឺដឹងតែបានគាត់ថាថ្ងៃហ្នឹងគេចូលគោទឹកឬក៏គោច្រើនបើមិនដូច្នេះគេ អឺចូលគោតិចបានន័យថាបជាពុរដ្ឋដែលចំបានហ្នឹងគេដាក់ឡានយកទៅលក់ដល់យកទៅលក់ក្នុងពេលថ្ងៃហ្នឹងឧទរថាថ្ងៃច័ន្ទហ្នឹងមានអ្នកទៅលក់អីគេកោលទីក្រុងច្រើនអត់បើសិនជាច្រើនគឺគោយើងវាអាចលក់បានឬក៏លក់អត់បានហើយបើសិនជាទៅថ្ងៃហ្នឹងគេអត់សូវមានអ្នកយកទៅលក់ទេ គឺយើងលក់បានលក់បានអាចបានថ្លៃទៀតដោយសារតែនៅគឡូទីក្រុងគឺគេស៊ីរងថ្ងៃហើយប្រជាជនគឺសមកនៅទីក្រុងច្រើនដល់អញ្ចឹងទៅអឺវាលក់បានរហូតណា